ខ្ញុំយល់ឃើញថាអ្វីដែលយើងឃើញកន្លងមកអំពើអយុត្តិធម៌វាមិនដែលឈ្នះអំពើយុត្តិធម៌ជានៅទីបញ្ចប់អញ្ចឹងអ្វីដែលយើងធ្វើដោយយុត្តិធម៌យើងនឹងឈ្នះហើយយើងឃើញថាយើងធ្លាប់ឈ្នះមែនហើយអ្វីដែលអ្នកដែលប្រព្រឹត្តអំពើយុត្តិធម៌ដែលធ្វើបាបយើងគឺអ្នកនឹងដេកអត់លក់វិញទេបាទចុះហើយបានខ្ញុំគិតថា ពជាប្រដ្ឋខ្មែរដែលលោកបានប្រើប្រាស់រូបខ្ញុំទាំងពីរអ្នកលោកសំនស៊ីនិងកម្មសខាដើម្បីឈរមុខតទល់ជាមួយនឹងពួកបដិការជាមួយបរទេសឈ្លានពានដើម្បីជួយការពារផលប្រយោជន៍ឲ្យគាត់នោះខ្ញុំជឿថាពួកគាត់មិននៅស្ងៀមឲ្យគេធ្វើបាបពួកខ្ញុំទេហើយខ្ញុំជឿថាសហគមន៍អន្តរជាតិក៏គេនឹងផ្តល់យុត្តិធម៌ ដល់ពួកយើងខ្ញុំដែរជាពិសេសប្រទេសមហាអំណាចប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យគេមិនទុកឲ្យប៉មួយក្រុមមួយមកធ្វើបាបអ្នកស្លូតត្រង់អ្នកដែលជួយជាតិអ្នកដែលជួយប្រជារដ្ឋដូចលោកសំរងស៊ីនិងកឹមសកាននេះឡើយបាទ